បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានបន្លុយថ្មីបាទគឺងាវហាលប្រឡាក់អំបិលម្ទេសបាទមុនដំបូងដែលយើងធ្វើងាវហាលនេះបាទយើងត្រូវមានងាវយកមកលាងសម្អាតវាឲ្យស្អាតបាទបាញ់ទឹកលាងសម្រាប់វាឲ្យស្អាតហើយបន្ទាប់មកយើងដាក់ទឹកដាំឲ្យពុះមានអឺស្លឹកក្រូចអញ្ចឹងមកហើយនឹងមានអឺ ស្លឹកខ្ទឹមហើយនឹងម្ទេសហើយនឹងខ្ទឹមសបាទយើងយកបុកចូលគ្នាមកហើយដើម្បីយើងលាយគ្រឿងតាមអ្វីដែលយើងចូលចិត្តទៅបើយើងចង់ហឹរយើងថែមម្ទេសឲ្យច្រើនទៅតែបើយើងចង់បានរសជាតិបែបណាលើសម្រាប់ការដាក់ស្ករវិជាយហើយនឹងអំបិលរ៉ូទីរបស់យើងហ្នឹងហើយទៅមកយើងយកងាវយើងឲ្យស្រស់ហើយហ្នឹងយកមកប្រឡាក់បាទមកប្រឡាក់ជាមួយនឹងគ្រឿងដែលយើងបុកហើយបាទយើងប្រឡាក់ឲ្យវាសព្វចូលជាតិទៅទៅមកយើងប្រឡាក់ហើយយើងទុកវាមួយបន្ទុះយើងយកមកហាលហាលឲ្យវារៀងស្ងួតបន្តិចមកបាទចូលជាតិឆ្ងាញ់ណាហើយទៅមកពេលវាស្ងួតហើយយើងអាចភ្លក់បានហើយបាទនេះទៅពេលដែលវាស្ងួតបាទចាំមើលណាសាច់វាគឺលំអួតនៅឈាមតិចតិចបាទឆ្ងាញ់រសជាតិនេះបងប្អូនអាចសាកធ្វើបានបាទវីដេអូនេះបាទខ្ញុំជម្រាបឲ្យបងប្អូនធ្វើងាវហាលអំបិលម្ទេសបាទរសជាតិដិតឆ្ងាញ់ញ៉ាំជាមួយបាយក្តៅក្តៅទៀតអែមណាបងអើយបាទវីដេអូនេះមានតែប៉ុណ្ណឹងទេជម្រាបលាអរគុណ។